ខ្ញុំ ប្រកាសរណ ជា តំណាង ប្រកាសសព្វ សូម ប្រកាស ដល់ ព្រះសង្ឃ ជា អង្គ ជំនុំ ទូទៅ ថា សូម ព្រះសង្ឃ ស្ដាប់ ពាក្យ ខ្ញុំ ប្រកាសរណ បើ កម្ម មាន កាល ដ៏ សម គួរ ហើយ ខ្ញុំ ប្រកាសរណ នឹង លើក អំពី វិន័យ សួរ ទៅ ព្រះ ឧបាលី ឧបាលី មនាល ឧបាលី ពាក្យ ថា វិន័យ ឬ វិន័យ 3 ដក តើ មាន ន័យ ថា ម៉េច ព្រះពុទ្ធ សាសនា យើង ព្រះអង្គ បញ្ញត្តិ វិន័យ នោះ មក ដើម្បី អី មាន ប្រយោជន៍ អី វិន័យ នោះ មាន ប្រមាណ ដែរ ទៅ ហើយ បើ គ្រប់ វិន័យ កាន់ តាម វិន័យ នឹង តើ ទទួល បាន លទ្ធផល ប្រយោជន៍ យ៉ាង ណា ខ្លះ ចំពោះ សាសនា ដូច្នេះ ភារៈ ព្រះ វិន័យ អរតនា ព្រះ ឧបាលី មេត្តា បញ្ចេញ ព្រះ សូសៀង ស្នៀង ព្រះ វាចា វិសាជនី បញ្ហា នេះ ជូន យាយ តា ឲ្យ បាន ជា ទី សម្ដាប់ មក ចុះ សូម អរតនា និមន្ត អាត្មាភាព នឹង ឆ្លើយ នៅ ផ្នែក ខាង ព្រះ វិន័យ ណា ដែល ព្រះ ឧបាលី កាលនោះ ឯតតគៈ ផ្នែក ខាង ព្រះ វិន័យ នឹង បើ ជា ស្ត្រី វិញ គឺ ព្រះ នាង ភិក្ខុណី ឈ្មោះ អី ញោម នាង បដាចា ខេរី ណា ជា ស្ត្រី ដ៏ កំសត់ ប្រត ប្រាស់ កូន ចៅ ទាំង អស់ ភរិយ ស្វាមី ប នឹង ប្រសូត កូន រហូត នៅ កដាល ព្រៃ ប៉ុន្តែ អបនិស្ស័យ ខ្ពង់ ខ្ពស់ ណាស់ ប បាន ត្រើ ត្រួង នៅ ព្រះ វិន័យ ក សាង បារមី មួយ សែន ផែន ដី ប ឲ្យ ព្រះ ឧបាលី ខាង ភិក្ខុ ប ណា ត្រើ ត្រួង ព្រះ វិន័យ ដ ឆ្លៀស វៃ ការ មិន ទាន់ បួស នឹង គឺ ជា ជាង កោ កាត់ សក់ ណា ឲ្យ ព្រះ រាជា នឹង ប ឲ្យ បាន បួស ហើយ ឆ្លៀស វៃ ខាង ព្រះ វិន័យ វិន័យ នេះ គឺ ជា អាយុ នៃ ព្រះពុទ្ធ សាសនា ដែល ភិក្ខុ សង្ឃ បាន បួស ហើយ នៅ ក្នុង ព្រះពុទ្ធ សាសនា នេះ បើ មិន បាន សិក្សា រៀន សូត្រ នៅ ព្រះ វិន័យ ទេ គឺ អត់ ដឹង កិច្ច បដិបត្តិ របស់ ខ្លួន ឲ្យ ស៊ី ជម្រៅ យ៉ាង ណា នោះ ទេ ដោយ ពាក្យ ចាស់ បុរាណ យើង លោក ថា ណា បើ សិន ណា ព្រះ សង្ឃ អត់ វិន័យ ដូច កបី ដាច់ កលោះ ញាតិ ញោម អញ្ចឹង គឺ វិន័យ មិន ថា តែ ព្រះ សង្ឃ មិន ថា តែ គ្រហស្ថ ទេ ត្រូវ មាន គ្រប់ គ្នា ហ្នឹង វិន័យ សម្រាប់ លោក សង្ឃ បើ និយាយ ពី ប្រទេស ជាតិ វិញ គឺ ប្រទេស នីមួយ នីមួយ ត្រូវ មាន រដ្ឋ ធម្មនុញ្ញ រៀងៗ ខ្លួន ប៉ុណ្ណេះ ប្រទេស កម្ពុជា មាន រដ្ឋ ធម្មនុញ្ញ ជា ច្បាប់ កំពូល របស់ ជាតិ ធ្វើ ឲ្យ ប្រជា ជន គ្រប់ ស្រទាប់ វណ្ណៈ ទាំង ព្រះ សង្ឃ ទាំង គ្រហស្ថ ទាំង អ្នក តូច អ្នក ធំ ហ្នឹង គឺ ត្រូវ គោរព បដិបត្តិ ទៅ តាម ច្បាប់ រដ្ឋ ធម្មនុញ្ញ ធ្វើ ឲ្យ ប្រទេស ជាតិ នឹង ឯង សុខ សានត្រាន ហើយ នឹង មាន អាយុ កាល ដ៏ យូរ អង្វែង រៀង ទៅ យ៉ាង ណា ព្រះ វិន័យ នៅ ក្នុង ពុទ្ធ សាសនា នឹង ដូច ជា ច្បាប់ រដ្ឋ ធម្មនុញ្ញ អញ្ចឹង ប៉ុន្តែ ច្បាប់ រដ្ឋ ធម្មនុញ្ញ សម្រាប់ ព្រះ ភិក្ខុ សង្ឃ និង ពុទ្ធ បរិស័ទ អ្នក កាន់ ព្រះ ពុទ្ធ សាសនា វិន័យ គឺ ថា ជា ការ អប់រំ ជា ការ ទូន្មាន នៅ កាយ និង វាចា ឲ្យ ប្រព្រឹត្ត ទៅ ឲ្យ រອບ ខ ព្រំទុំ សំណំ សនួន ត្រឹម ត្រូវ ទៅ តាម គោល ដៅ ដែល ព្រះ សម្មា សម្ពុទ្ធ ជា អង្គ ម្ចាស់ ព្រះ អង្គ ទ្រង់ បញ្ញត្តិ មក ហើយ វិន័យ នឹង គឺ ថា អប់រំ នៅ កាយ និង វាចា ញាតិ ញោម មិន ឲ្យ រអិល ឃ្លាត រវៀត ទៅ ទី ដតី ដតី បាន ន័យ ថា មិន ឲ្យ ប្រះចាក ណា ខុស ណា ដោយ កាយ និង វាចា អញ្ចឹង កាលណា បើ យើង មាន វិន័យ ជា ការ អប់រំ ហើយ គឺ ធ្វើ ឲ្យ ណា បុគ្គល មួយ រូប នឹង ឋិត នៅ ក្នុង គុណធម៌ ដ៏ ខ្ពង់ ខ្ពស់ បំផុត ហើយ វិន័យ នេះ គឺ ព្រះ សម្មា សម្ពុទ្ធ ជា អង្គ ម្ចាស់ ព្រះ អង្គ ទ្រង់ បញ្ញត្តិ ឡើង តើ តែ មាន ហេតុ ណា សម គួរ ដែល ព្រះ អង្គ ទ្រង់ បញ្ញត្តិ ទើប ព្រះ សម្មា សម្ពុទ្ធ ទ្រង់ បញ្ញត្តិ ដើម ដំបូង ការ ដែល ព្រះ អង្គ ត្រាស់ ដឹង ថ្មី ថ្មី ញាតិ ញោម អត់ ទាន់ មាន វិន័យ ទេ ប៉ុន្តែ បើ អត់ ទាន់ មាន វិន័យ អត់ ទាន់ មាន សិក្ខាបទ អី ទេ ប៉ុន្តែកាលនោះ ព្រះ សារីបុត្រ លោក ចូល ទៅ ទូល សួរ ដល់ ព្រះ សម្មា សម្ពុទ្ធ ថា បើ ពិត ព្រះ អង្គ ដ៏ ចម្រើន តើ សាសនា របស់ ព្រះពុទ្ធ មុន ក្តី សាសនា របស់ ព្រះពុទ្ធ ទៅ អនាគត ក្តី តើ ដើម្បី ឲ្យ ព្រះពុទ្ធ សាសនា គង់ វង្ស ឋិត ថេរ ទៅ បាន តើ ត្រូវ ធ្វើ យ៉ាង ម៉េច ខ្លះ ដែរ ព្រះ អង្គ បាន ព្រះ អង្គ សម្ដែង រៀប រាប់ ថា ព្រះពុទ្ធ មុន ព្រះ អង្គ ខ្លះ លោក ត្រាស់ ដឹង ជា ព្រះពុទ្ធ ហើយ លោក អត់ ត្រួង ត្រាស់ សម្ដែង ព្រះ វិន័យ នៅ ពេល ដែល លោក ត្រួង ព្រះ បរិនិព្វាន ទៅ ព្រះពុទ្ធ សាសនា ក៏ បាត់ អស់ ទៅ ញាតិ ញោម អត់ មាន នៅ ទេ
ព្រះអង្គខ្លះលោកត្រាស់ដឹងជាពុទ្ធហើយប៉ុន្តែព្រះអង្គមិនសម្ដែងព្រះវិន័យបើអញ្ចឹងគឺពេលដែលព្រះអង្គបរិនិព្វានទៅក៏សាសនាត្រូវតែអស់ទៅប៉ុន្តែនៅពេលដែលពុទ្ធព្រះអង្គម្ចាស់ព្រះអង្គទ្រង់ប្រកាសសម្ដែងព្រះវិន័យឡើងបើគឺថាទោះបីព្រះអង្គទ្រង់ព្រះបរិនិព្វានទៅក៏សាសនារបស់ព្រះអង្គគួងវងនៅដរាបណាភិក្ខុសាមណេរឧបាសកឧបាសិកាគោរព ប្រព្រឹត្តបដិបត្តិនៅព្រះវិន័យនឹងបើណាហើយវិន័យនឹងមានប្រយោជន៍ធំធេងណាស់ញាតិញោមគឺជាអាយុកាលនៃព្រះពុទ្ធសាសនាដែលធ្វើឲ្យភិក្ខុសង្ឃនឹងចេះរួមសាមគ្គីគ្នាទៅបានធ្វើឲ្យព្រះសទ្ធម្មនឹងតាំងនៅអស់កាលដ៏អង្វែងថាប្រយោជន៍នៃការសិក្សាវិន័យ10យ៉ាងណាញាតិញោមបើប្រយោជន៍នៃការសិក្សារៀនសូត្រនៅព្រះវិន័យនឹងគឺធ្វើឲ្យព្រះសទ្ធម្មតាំងនៅអស់កាលដ៏អង្វែងធ្វើឲ្យព្រះពុទ្ធសាសនារស់ន